ប្រាំមួយចំណុចចាក់បេះដូងនារីដោយមិនសូវអះលួយបុរសមួយចំនួនតែតាមនិយមនឹងចូលចិត្តលបួងនារីនារីដោយប្រើប្រាស់សាច់ប្រាក់ឬទរាប់សម្បត្តិក៏ដូចជាសំភារៈជាធ្នាក់ដើម្បីឲ្យនារីសប្បាយចិត្តប៉ុន្តែគំលេចថានារីខ្លះមិនត្រូវការអំណាចសាច់ប្រាក់ទាំងអស់នោះឡើយអ្វីដែលនាងត្រូវការបំផុតនោះគឺបុរសមានចំណាស់ដឹងចេះដីក្លាហានភាពឆ្លាតវៃចេះយកចិត្តទុកដាក់ក្នុងការថ្នាក់ថ្នម អាចចំណេះដឹងសេចក្តីក្លាហានការឆ្លៀសវៃការយកចិត្តទុកដាក់និងការថ្នាក់ថ្នមនោះអាចសម្ដែងឡើងដោយវិធីសាស្ត្រយ៉ាងណាមុននឹងសុភាពនារីអាចដឹងនៅចំណុចសំខាន់ៗទាំងអស់នេះតើបរិយោចគួរធ្វើយ៉ាងណាដើម្បីយកឈ្នះចិត្តនារីក្នុងករណីយើងមិនសូវមាន thonthien ទី1ចំណេះដឹងនឹងការកត់គូវែងឆ្ងាយ ប yeah. ុរោះត្រូវបានຈັດតុកថាជាមេគ្រួសារដូច្នេះបុរោះត្រូវតែមានចំណេះដឹងខ្ពស់នឹងចេះកត់គូវែងឆ្ងាយសម្រាប់គ្រួសារចំណេះដឹងជាភាពសង្ហាររបស់មនុស្សប្រុសទី2ភាពស្មោះត្រង់មុននឹងធ្វើឲ្យសុភមនីរីបាក់ចិត្តលើយើងបុរោះត្រូវធ្វើយ៉ាងណាព្យាយាមបង្ហាញអសភាពនារីដែលជាគោដៅជីវិតយល់ពីភាពស្មោះត្រង់របស់អ្នកចម្ពោះនាងសុភមនីរីຈັດតុកចំណុចនេះគឺជាចំណុចអត្តវិភាពបំផុតប្រសិនបើនាងសំលឹងបុរោះជាមណែដូច្នេះសុភមនីរី បាច់ធ្វើឲ្យសុភិភិនារីបាក់ចាត់បានគឺដាច់ខាតត្រូវតែកកសាំងទំនុកចិត្តហើយជឿជាក់ថាទោះយើងគ្មានលុយនឹងទ្រពសម្បត្តិប៉ុន្តែសុភិភិនារីនឹងមានសុភៈមង្គលនៅពេលដែលយើងចាប់ដៃគ្នាហាមក្បត់ចិត្តនាងហើយស្រឡាញ់នាងមួយដងមួយទី3ការស៊ើបសួរមនុស្សស្រីទាំងអស់មិនស្ូវស៊ីចូលទេតែបើបង្អាប់ដឹងតែខឹងហើយដូច្នេះសមនាយឲ្យវៃដែលជាចំណុចល្អរបស់នាងជីនិចតាំងពីការរៀបចំខ្លួនរួចសម្បត្តិសម្រាប់ភាពឆ្លាតវៃ ស ophen នារីនៅពេលដែលត្រូវការការសហសារតែតែមានអារម្មណ៍ទន់ភ្លន់ទី4ព្យាយាមជួយកិច្ចការនាងបូរ៉ះមិនត្រូវធ្វើរឹកដោយស្ដាច់ដោយមិនធ្វើអ្វីសោះនៅក្នុងផ្ទះឡើយបូរ៉ះដែលល្អគឺចេះជួយការងារដល់មនុស្សស្រីដោយរួមទាំងការចម្អិនអាហារផងបូរ៉ះភាកចរិតមិនសូវចូលចិត្តចម្អិនអាហារឡើយប៉ុន្តែផ្ទុយទៅវិញស ophen នារីភាកចរិតពេញចិត្តនឹងបូរ៉ះដែលមានសមត្ថភាពចម្អិនអាហារជួយនាងទៅទូទៀតការធ្វើម្ហូបអាហារអាចຈັດទុកជាសិល្បៈតេទៀងទឹកចិត្តស ophen នារីសម័យថ្មីបានមួយបែប 5ឧស្សាហ៍ទាំងផ្កាឬវត្ថុអនុសាវរីសុភមនារីភាកច្រានជួយចាត់ការណាស់ដូចនេះយើងជាមនុស្សប្រុសតើតែរៀបចំការដែលនាងជួយចាត់សម្រាប់ជូននាងនៅថ្ងៃពិសេសពិសាសដូចជាបននៃសក្តីស្រឡាញ់ខួបកំណាត ក៏ដូចជាឱកាសពិសេសពិសេសនៅក្នុងជីវិតរបស់នាងជាទូតតើការជួនផ្កានឹងវត្ថុអនុសាវរី ي ក៏ត្រូវតែមើទឹកចិត្តរបស់ដៃគូផងដែរពីព្រោះសុភមនារីខ្លះមិនចង់បានវត្ថុទាំងនោះដោយចំហទេដោយសារតែនាងអៀនប៉ុន្តែសុភមនារីខ្លះចង់បានដោយចំហនៅចំពោះមុខគេដើម្បីបង្ហាញពីចំណុចជាក់លាក់របស់នាងទី6 ការគោរពនិងអយតម្លៃនេះជាចំណុចដ៏សំខាន់នៃរិទ្ធិសម័យថ្មីចាប់អារម្មណ៍បំផុតការដែលបរិយ័តដឹងចំណុចនេះអាចជាចំណុចខ្លាំងមួយដែលយើងអាចយកឈ្នះទឹកចិត្តសិស្សានុសិស្សបានការចេះគោរពនិងអយតម្លៃគ្នាគឺពិតជាច្រកមួយដែលសិស្សានុសិស្សអាចគិតថាយើងជាបរិយ័តដែលអាចប្តេកបដូរនៅថ្ងៃអនាគតបានពីព្រោះបរិយ័តប្រភេទនេះមានការតទូខុសត្រូវនិងចេះយល់ទុកធារៈផ្សេងៗទី7 ព្យាយាមជួយសភាពនារីគ្រប់ចំណុចសម្ប័យតែរឿងកំពិចកំពុកសុភិបបរោះខ្លះមើលស្រាលចំណុចនេះដូច្នេះហើយទៅពីបាក់នៅក្នុងការទទួលបានជំនឿตกចិត្តពីសភាពនារីដែលយើងចាប់អារម្មណ៍ការមើលស្រាលរឿងតូចតាចរាប់តាំងពីការទិញកាហ្វេការជួយបណ្ដាលម៉ូតូទៅបែកកង់ឬក៏ដូនងឿននៅពេលដែលនាងមានបញ្ហាស្មកស្មានគឺជាចំណុចដែលសភាពនារីតែតកាត់សមគល់ចិនិច្ច ទី8ក្លាហាននិងរឹងពងក្នុងនាមជាបរិស្សយើងត្រូវតែមានភាពក្លាហាននិងរឹងពងហើយអាចជាខ្នងបង្ឯកដល់កក់ក្តៅរបស់មនុស្សស្រីនៅពេលដែលនាងមានបញ្ហាមនុស្សប្រុសដែលខ្លាំងនឹងមានសមត្ថភាពដល់ស្រាយរឿងធំធំតែងតែទទួលបានការគោរពពីមនុស្សស្រី